បាទយើងខ្ញុំសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនប្រិយមិត្តទស្សនិកជនដែលកំពុងតែតាមដានស្ដាប់និងទស្សនាកម្មវិធីសេវាល្អសង្គមល្អដែលកំពុងធ្វើការផ្សាយផ្ទាល់ពីគេហទំព័របាទ Facebook Page បាទរបស់ vdhotnews.com ជាទីគោរពរាប់អានបាទសេវាល្អសង្គមល្អនៅថ្ងៃនេះយើងបានជួបគ្នាម្ដងទៀតបាទគឺយើងនឹងយកនៅករណីថ្មីមកជជែកនៅថ្ងៃនេះបាទតកតងទៅនឹងប្រជាពលរដ្ឋរអ៊ូរទាំបាទរឿងឡានធំចូលទីក្រុងទាំងថ្ងៃបាទកម្មវិធីសេវាល្អសង្គមល្អលើកឡើងពីបញ្ហាដែលតកតងនឹងអភិបាលកិច្ចល្អដើម្បីជំរុញឲ្យមានដំណោះស្រាយពីអាជ្ញាធរថ្នាក់មូលដ្ឋានលោកអ្នកដែលមានជាករណីឬមួយក៏មានជាបញ្ហារបស់លោកអ្នកក៏អាចផ្ដល់ជាព័ត៌មានមកកាន់ក្រុមការងាររបស់យើងយើងនឹងទៅផ្ដិតយកទស្សនវិជ្ជានឹងយកមកផ្សាយជូនទៅដល់ប្រិមត្តជាពិសេសគឺលោកអ្នកដែលទស្សនាតែម្ដងទូរស័ព្ទមកកាន់លេខទូរស័ព្ទ0604039999064177777និង064019999បាទមួយរយៈចុងក្រោយនេះគឺយើងមើលតាមរយៈបណ្ដាញសង្គមក៏ដូចជាប្រជាពលរដ្ឋមួយចំនួនដែលបានលើកឡើងពីការរអ៊ូរទាំរបស់ពួកគាត់រឿងរថយន្តធុនធំបាទដូចមានដូចជារថយន្តសណ្ដោងរថយន្តកុងទីន័របាទរថយន្តក្រឡុកក្រឡុកបេតុងបាទបាទមានឃើញចូលក្នុងទីក្រុងទាំងថ្ងៃបានន័យថាក្រុងនៅក្នុងរាជធានីភ្នំពេញនេះគឺមានខណ្ឌមួយចំនួនហ្នឹងគឺមិនអាចអនុញ្ញាតឲ្យឡានទាំងអស់នោះចូលបានទាំងថ្ងៃអញ្ចឹងទេគឺមានបំរាមពីបាក់ខាងសាលារាជធានីភ្នំពេញជាការប៉ាតាលោកអ្នកពិតជាសង្កេតឃើញនៅឡានក្រុងចូលមកទីក្រុងខុសម៉ោងខុសបំរាមរបស់សាលាក្រុងភ្នំពេញឬមួយក៏យ៉ាងណាហើយមានផលប៉ះពាល់អ្វីខ្លះសម្រាប់លោកអ្នកជាពិសេសទៅទៀតសម្រាប់លោកអ្នកដែលធ្វើដំណើរជាប្រចាំថ្ងៃលោកអ្នកធ្លាប់ជួបនៅគ្រោះថ្នាក់ចរាចរណ៍បណ្ដាលមកពីរថយន្តធំៗឬមួយក៏បណ្ដាលមកពីការធ្វើចរាចរណ៍របស់តកង់ឡាននៃរថយន្តនីមួយៗឬមួយក៏យ៉ាងណាហើយលោកអ្នកដែលមានជាការបញ្ចេញមតិយោបល់ជាសំឡេងអាចទូរស័ព្ទមកកាន់លេខទូរស័ព្ទ0929960000និង081871065ជម្រាបជូនឈ្មោះនិងគោលបំណងក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកអ្នកវិញហើយសម្រាប់ប្រិយមិត្តដែលចង់បញ្ចេញមតិយោបល់តាមរយៈ comment ក៏អាចសរសេរនៅការយល់ឃើញរបស់លោកអ្នកនៅក្នុងខ្ទង់ comment នោះយើងខ្ញុំទាំងពីរអ្នកនឹងដកស្រង់នៅការបញ្ចេញមតិយោបល់របស់លោកអ្នកយកមកអានជូនទៅដល់ប្រិយមិត្តផ្សេងទៀតមិនត្រឹមតែបង្កការកកស្ទះគ្រោះថ្នាក់ចរាចរណ៍ហើយថែមទាំងបង្កឲ្យខូចសុខភាពទីក្រុងបាទដែលប្រជាពលរដ្ឋយើងបានលើកឡើងពួកគាត់ក៏មានការលើកឡើងអំពីការអនុវត្តច្បាប់មួយតកតងនឹងច្បាប់ចរាចរណ៍នេះឲ្យសំណពោឲ្យអាជ្ញាធរឬក៏សាលារាជធានីនឹងជួយរឹតបន្តឹងបន្ថែមទៀតចំពោះការចាត់ការទៅលើក្រុមហ៊ុនឬក៏ឡានធំធំដែលចូលមកក្រុងមិនគោរពពេលវេលាឬក៏បំពានបំរាមរបស់សាលារាជធានីបើយើងក៏បានជួបសម្ភាសប្រជាពលរដ្ឋមួយចំនួនដែលលោកចង់បញ្ចេញមតិនៅក្នុងកម្មវិធីសេវាល្អសង្គមល្អយើងហើយលោកក៏បានលើកឡើងពីការព្រួយបារម្ភទាំងនោះអញ្ចឹងអញ្ជើញបងប្អូនប្រិយមិត្តទស្សនិកជនបាទតាមដានស្ដាប់និងទស្សនាដូចតទៅបាទនិយាយដល់អាការដែលឃើញមានឡានធំធំដូចឡានក្លុកម៉ង់ឡានដឹកបានធំធំដូចជាដឹកលេខថាដឹកបែកដឹកអីអញ្ចឹងឃើញវាចូលមកឡើយចូលមកតាមផ្លូវពេលថ្ងៃហ្នឹងគឺវាអត់ត្រូវព្រោះអីសាលាក្រុងគេហ្នឹងគេក៏អត់ឲ្យឡានធំធំដឹកចូលដែរតែខ្ញុំគិតណាទីមួយវាធ្វើឲ្យកកស្ទះចរាចរណ៍
ហើយទី2ហ្នឹងវាបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍ផងដែរពេលខ្លះទៅវាមានតែធ្លាក់អាដែកអីតាមផ្លូវឬក៏ឡានធំធំវាបើកគៀគេវាស្រូបគេអញ្ចឹងទៅណាវាអាចមានបញ្ហាដូចជាគ្រោះថ្នាក់ចរាចរណ៍អីហើយទី1ទៀតវាខូចផ្លូវទៀតហើយវាធ្វើឲ្យដីហុយទេអីចឹងទៅអាហ្នឹងខ្ញុំក៏អត់ពេញចិត្តនឹងអាវ័យដែលពួកនឹងធ្វើដែរដោយសារអីទី1គេក៏បានហាមប្រាមដែរគេឲ្យចូលតែពេលយប់អញ្ចឹងតែវាចូលពេលព្រឹកពេលថ្ងៃអញ្ចឹងទៅវាអត់ស្ដាប់ខាងជាងសាលាក្រុងអញ្ចឹងវាធ្វើឲ្យកកស្ទះហើយវាពិបាកដល់អាជុំទីក្រុងភ្នំពេញយើងនឹងវាធ្លាក់ស្ពនធៀបបាទអត់ចំណុចបញ្ហាហ្នឹងបើសិនជាជាចាក់ស្ដែកអ្វីដែលខ្ញុំធ្លាប់ឃើញគឺខ្ញុំឃើញនៅពេលដែលឡានធំនៅពេលដែលវាចូលក្រុងខ្ញុំធ្លាប់ឃើញថាវាហុចលុយទៅឲ្យខាងប៉ូលីសដែលយាមកាមនៅតំបន់ដែលគេហាមឃាត់ដាក់កាក់ឡានហ្នឹងណាខ្ញុំឃើញហុចលុយឲ្យអានេះតែអ្វីខ្ញុំឃើញចាក់ឡានស្ទាល់ហ្មងតែគាត់ណាអត់បានថតអីទេគាត់ណាបើយកធ្លាប់ឃើញហើយដល់ពេលឃើញទៅវាជួយទីការសម្ាញ់ដែរនៅពេលដែលឡានធំធំគេហុចដូចឲ្យប្លីសឲ្យចូលទៅទីក្រុងក្នុងទីក្រុងហ្នឹងហើយវិធីតែគប់ស្កាត់អត់ដឹងថាត្រូវគប់ស្កាត់មួយដែរដោយសារអីទីមួយយើងធួលុងនៅអាចំណុចដែលគេហាមឃាត់អាចំណុចដែលបាក់ឡានមិនឲ្យចូលហ្នឹងគឺធួលុងជាមួយនឹងសមាជិកគឺគាត់ណាហុចឲ្យគាត់ថ្លៃកាហ្វេថ្លៃបាយទៅគាត់ឲ្យចូលដែរចុះអានឹងបើសិនជាចង់ទឹកស្ទឹងយើងរត់ស្ទឹងជាមួយនឹងអាចបិទតែកន្លែងយាមកាមនឹងមួយទៀតហើយយើងចេះផ្លូវស្ទូចលើអីនឹងជួយបកអាវផ្លូវស្ទូចទៅពេលបាក់ផ្លូវស្ទូចពេលថ្ងៃស្ទះណែនទៅណាហ្នឹងទៀតអញ្ចឹងបើឲ្យប៉ូលីសរត់ស្ទឹងឡើងវិញពោះអាចំណាត់ការហ្នឹងដោយសារអីស្ទួងទៅគេដាក់ចំណាត់ការមកដែរថាឲ្យគាត់ចូលទៅកំតែអ្នកណាក់ក្រុមនេះតែអត់ស្ដាប់អ្នកណាក់ក្រុមនេះតែគេយកអាលុយគ្រប់ទុកហ្នឹងដើម្បីឲ្យឡានធំចូលឥឡូវចេះតែយើងនិយាយថាបើសិនជាប៉ូលីសអត់ឲ្យចូលទេធម្មតាប៉ូលីសគេយាមកាមនៅតំបន់ដែរនៅក្រៅក្រុងហ្នឹងចាំឡានមកជឿដល់ពេលដែលវាចូលមកប៉ូលីសឲ្យចូលគឺដឹងតែអត់ចូលបានដែរតែលុះអើដោយសារអីដោយសារតែប៉ូលីសបើកដៃឲ្យចូលគឺគេចូលបានអានេះអ្វីដែលខ្ញុំបាទអ្វីដឹងហើយអ្វីវិញបានឃើញផ្ទាល់ហ្មងបានតែឃើញដែរបាទហើយជាការសំណូមពរយ៉ាងម៉េចដែរចំណុចនេះនិយាយរួមថាសំណូមពរថាឲ្យសាលាក្រុងហ្នឹងគឺគាត់ចាត់វិធានការមកបងទៀតដងទៀតឲ្យស្ងរឹងបងពួកអីខ្ញុំមើលទៅវាដូចជាគាត់តែជាការចាត់វិធានការធម្មតាគាត់ជាការចេញច្បាប់ឲ្យបានតែចេញណាហើយមើលទៅគ្មានអ្នកណាគោរពបើនិយាយទៅបើយើងនិយាយខ្លួនទៅចាប់ទៅថាច្បាប់ចេញច្បាប់ហើយអត់មានណាអើពើអញ្ចឹងវាដូចជាគ្មានតម្លៃឯងមានតម្លៃឯងអញ្ចឹងបើមិនជាចង់សំណូមពរដល់សាលាក្រុងឲ្យគាត់ធ្វើម៉េចឲ្យគាត់ចេញច្បាប់មកគឺថាឲ្យច្បាស់លាស់ទាំងថ្នាក់លើទាំងថ្នាក់ក្រោមថ្នាក់ក្រោមនិយាយថាបលីសតែដល់ជាតាមនឹងធ្វើម៉េចឲ្យមុំឲ្យស្មោថាវានឹងដាក់ចំណាត់ការមកផ្ដាច់ការណាអត់ឲ្យឡានក្រុងឡានធំធំចូលនៅក្នុងក្រុងគឺពេលថ្ងៃគឺក៏ពេលព្រឹកនិយាយដល់រួមគ្នាដើម្បីអភិបាលកិច្ចល្អនៅថ្នាក់មូលដ្ឋានត្រៀមខ្លួនហើយឬនៅទូរស័ព្ទមកពេលនេះតាមរយៈលេខ092 96 6000និង081 88 10 65លោកអ្នកទើបតែបានតាមដានស្ដាប់នឹងទស្សនានៅការលើកឡើងរបស់ប្រជាពលរដ្ឋលោករតនាដែលគាត់ជាប្រជាពលរដ្ឋនៅរាជធានីភ្នំពេញផលប៉ះពាល់សម្រាប់គាត់នឹងគឺបញ្ហាស្ទះចរាចរណ៍ហើយមិនតែប៉ុណ្ណោះគាត់សំណូមពរឲ្យខាងរដ្ឋបាលរាជធានីភ្នំពេញធ្វើការរឹតបន្តឹងបន្ថែមទៀតគួររំលឹកផងដែរថាចំពោះបំរាមនៃការដាក់ចេញដើម្បីបន្តឹងនៅការចេញឬចូលរថយន្តធំធំនោះគឺមានតាំងពីខែវិច្ឆិកាឆ្នាំ2013មកម្លេះបើគិតមកដល់ពេលបច្ចុប្បន្ន
យៈពេល6ឆ្នាំហើយប៉ុន្តែបញ្ហានេះនៅតែជាបញ្ហារ៉ាំរ៉ៃដែលប្រជាពលរដ្ឋមានការស្នើសុំនិងទទូចទៅដល់អាជ្ញាធរជាបន្តបន្ទាប់ហើយក៏មានការព្រួយបារម្ភដូចគ្នាបាទការលើកឡើងរបស់ប្រជាពលរដ្ឋអាចថាស្រដៀងគ្នាទេព្រោះថាការរស់នៅក្នុងតំបន់ណាមួយបើជួបរឿងឬក៏បញ្ហាលំបាកណាមួយគឺស្រដៀងគ្នាបាទអញ្ចឹងមតិយោបល់របស់ពួកគាត់ហ្នឹងគឺក៏មិនសូវជាខុសគ្នាដែរប៉ុន្តែដល់ឡាយយើងមានប្រជាពលរដ្ឋមួយរូបមិញលោករតនាមិញគាត់រស់នៅម្ដុំផ្លូវ371ឥឡូវយើងទៅស្ដាប់ប្រជាពលរដ្ឋដែលរស់នៅតំបន់ទួលបង្រវិញម្ដងថាតើមានការចេញចូលយ៉ាងណាចំពោះរថយន្តធុនធំនេះក៏សូមអញ្ជើញបងប្អូនប្រិយមិត្តតាមដានដូចតទៅបាទខ្ញុំចាប់សក់នៅចិត្តហ្នឹងហើយណាមួយបើឃើញចរាចរស្ទះចុះទៅខ្ញុំទៅជួយសម្រួលទៅអីចឹងណាបងនេះឡើយសុខទូបរោហ្នឹងហ្មងកាលមុនមកក្នុង1ម៉ោងថាមាន50ឡានចឹងណាឥឡូវហ្នឹង1ម៉ោងហ្នឹងប្រហែលជាមាន4 10ឡានអីចឹងណាកាត់បន្ថយច្រើនចឹងណាបងប្រហែលជាមួយខែមុនហ្នឹងដូចជាអារម្មណ៍មួយថាវាអត់ទៅស្ទះដូចមុនណាកាលមុនវិញស្អកុងតឺន័របើកសម្រាប់បច្ចេកផ្លូវគ្នាចឹងដូចខ្ញុំបានថតឲ្យមើលចឹងណាបច្ចេកផ្លូវគ្នាដដើមគ្នាបត់ណាមួយនៅអត់ទៅសំខាន់ទីគេគឺអត់គ្រប់គ្រឿងស្តុកចរាចរណ៍ហ្នឹងមកអាចស្ទះខ្លាំងមែនទែនមកតែបើភ្លើងស្តុកចរាចរណ៍ដាច់វិញមួយថ្ងៃហ្នឹងម៉ោង8ដល់ម៉ោង6ល្ងាចម៉ោង7ល្ងាចចឹងអត់តន់ចប់ហ៎ដល់ទៅ6បាយអត់បានហ៎បើសិនជាភ្លើងស្តុកដាច់វិញណាចាក៏បើបោដោយសេរីហើយអញ្ចឹងណាមួយទៀតនៅចិត្តនេះមានខែស្ងួតច្រើនតាមខ្ញុំដឹងណាលោកអាបាខាងបូហាំដារិតហ្នឹងគាត់ក៏កាក់ឡានក្រុងចូលហ្នឹងតាំងពីនៅកបោលហ៎បាទនៅចិត្តនេះវាមានផែស្មូតច្រើននៅតំបន់ខណ្ឌពូសែនជ័យសម្បូរផែស្មូតច្រើនទីគីអញ្ចឹងក៏លោកគាត់ធ្វើចរាចរណ៍ពីមិនក៏យើងអាចបានដឹងដែរណាបញ្ញត្តិនៅនេះក៏ចម្រុងព្រងព្រៀតហ្មងអាឡានដឹកដីអាឡាន5តោនអាឡាន7តោនមិនក៏មានដែរទៅតាមផ្លូវវែងស្រេងហ្នឹងហ៎ផ្លូវទូចហ្នឹងឯងកន្លែងតំបន់ផែស្មូតតំបន់ផែស្មូតទៅវាបត់ទៅទូបរោមានផែស្មូតនៅទូបរោយើងបត់មកព្រោះនៅនេះគឺជាតំបន់សេដ្ឋកិច្ចតំបន់រោងចក្រដែរហ៎បើមានរោងចក្រមានផ្ទះល្វែងមានអីមានអីទៅទៅចឹងធម្មតាឡានចាក់ដីក៏មានឡានកឡុកបងឡានកុងតឺន័រមានចឹងណាបងឡានដឹកដីនៅនេះបើបើកអត់ក្របហ្នឹងខាងលោកចៅសង្កាត់ចောင်းចៅមួយហ្នឹងបងកុងវហ្នឹងគាត់ចង់ទៅចាប់ហ្មងណាគឺគាត់ចាប់វាមិនក៏ខ្ញុំអត់ដឹងដែរបែរបាត់ចិត្តរបស់គេចឹងណាបងបាទនេះសំខាន់បំផុតគឺមិនសូវជាគោរពច្បាប់ចរាចរណ៍តែប៉ុណ្ណឹងចំពោះឡានដីឡានឡង់ពីម៉ងឡានកុងតឺន័រហ្នឹងវាជាច្រើនដែរអញ្ចឹងណានេះពេលល្ងាចពីអីទៅគេប្រើចឹងទៅគឺការខ្ញុំជំនាញជាមួយបងៗនៅគេហ្នឹងទៅគឺជួយចរាចរណ៍ចឹងទៅល្ងាចដល់ទៅមានសមត្ថកិច្ចជួយធ្វើចរាចរណ៍ញាប់ជូនបងប្អូនកម្មករយើងតាមមួយសាលានៅគេហ្នឹងមានច្រើនចឹងទៅជួយគាត់ចឹងណាជួយសម្រួលចរាចរណ៍ជួយអញ្ចឹងណាបងម៉ងដែលស្ទះបំផុតបងសង្កេតឃើញម្ដុំហ្នឹងស្ទះពីម៉ងម៉ានដល់ម៉ងម៉ានដែរជាច្រើនបំផុតម៉ោងប្រហែលជាម៉ោង5ល្ងាចជាពិសេសខ្លាំងជាងគេគឺថ្ងៃសៅរ៍កម្មករបើកលុយចេញទៅផ្ទះពេលប្រកាសលើនេះក៏យកស្ងាត់ឡានធំនេះណាពេលល្ងាចយើងមានដែរនំពើដែលធំជាងគេសូមឲ្យបងបងអ្នកបើកឡានធំធំហ្នឹងពិសេសមកគឺគោរពភ្លើងបញ្ជាចរាចរណ៍ណាហើយមួយទៀតបើឃើញសមត្ថកិច្ចយើងជួយសម្រួលចរាចរណ៍ហ្នឹងយើងធ្វើម៉េចក៏ស្ដាប់ខាងសមត្ថកិច្ចយើងជួយសម្រួលចរាចរណ៍ហ្នឹងខ្លះចឹងណាបងជួការទៅគាត់ភ្លើងគាត់ខៀវគាត់អាចទៅមុខបានប៉ុន្តែសមត្ថកិច្ចគេដឹងនៅមុខនេះមានបញ្ហានៅមុខចឹងគេឲ្យទៅទេឲ្យគាត់ឈប់សិនដើម្បីឲ្យខាងមកខាងទៀតមកចឹងណាបងចា៎ពីព្រោះផ្លូវនៅនេះបើស្ទះតែមួយផ្លូវគឺស្ទះតែ4ផ្លូវពីព្រោះជាជ្រុងមួយអាចាបុកផ្លូវ4ជ្រុងនេះខ្វែងគ្នាបន្តិចណាបងពីព្រោះនៅនេះគ្រោះថ្នាក់សឹងចាស្ទើរជារៀងរាល់ថ្ងៃបាទថ្ងៃខ្លះ3ករណីក៏មាន2ករណីក៏មានដែរបាទនេះគឺជាការលើកឡើងរបស់
ប្រជាពលរដ្ឋលោកសំយុទ្ធដែលគាត់ជាជាងកាត់សក់នៅម្ដុំទួលពងរលើកឡើងពីការកកស្ទះនៅតំបន់នោះបាទចាបើសិនជាថ្ងៃណាដែលដាច់ភ្លើងស្ទប់បញ្ហាសម្រាប់គាត់គឺចរាចរណ៍ជាក់ស្ដែងពេលព្រឹករហូតទៅដល់ថ្ងៃត្រង់រសៀលអីបើសិនជាមានការនៃស្ទះចរាចរណ៍គាត់នឹងអ្នកចិត្តខាងហើយនឹងអ្នកអាជីវកម្មផ្សេងផ្សេងទៀតជួយសម្រួលគ្នាដើម្បីធ្វើចរាចរណ៍ហើយពេលល្ងាចក៏មានសមត្ថកិច្ចជួយធ្វើចរាចរណ៍ដែរប៉ុន្តែអីដែលសំខាន់រថយន្តធុនធំចូលមកក្នុងទីក្រុងភ្នំពេញខុសម៉ោងខុសពេលហើយគាត់អត់គោរពច្បាប់ចរាចរណ៍បន្ថែមទៀតមិនត្រឹមតែអត់គោរពភ្លើងស្ទប់ចរាចរណ៍សូម្បីតែលពូប៉ូលីសឬមួយក៏ល្អមប៉ូលីសដែលគាត់សម្រួលចរាចរណ៍ហ្នឹងក៏គាត់អត់ស្ដាប់ដែរពេលខ្លះណាដែលធ្វើឲ្យសម្រាប់កម្មករកម្មការនីឬមួយក៏សិស្សានុសិស្សដែលគាត់ចាញ់ពេលល្ងាចហ្នឹងស្ទះកកជាប់នៅកន្លែងហ្នឹងតែម្ដងបាទមុននឹងយើងលើកឡើងពីការប្រួយបារម្ភឬក៏ការត្អូញត្អែរបស់ប្រជាពលរដ្ឋមួយរូបទៀតខ្ញុំបាទសូមអាននៅខមមិនបងប្អូនយើងដែលចូលរួមខមមិនបន្តិចសិនបាទនងលីហៀងបាទគាត់ថារឿងនេះខ្ញុំឮយូរហើយបាទនៅមិនទាន់ដោះស្រាយចេញទៀតបាទសមិទ្ធវាសនាបាទរាល់ថ្ងៃសឹងតែរាល់ថ្ងៃហើយឡានធំចូលក្រុងខ្ញុំឃើញមន្ត្រីប៉ូលីសមួយចំនួនឈរចាំយកលុយតែម្ដងពិសេសផ្លូវផ្សារដីហុយតែបើមិនប៉ូលីសទេគឺស្លៀកពាក់ស៊ីវិលឈរយកចំនួនចា៎បាទខ្មែរអង្គរគាត់ចង់ចូលរួមបាទសម្បូកូនខ្មែរគាត់លើកឡើងថាលើថ្នល់មានគ្រប់កន្លែងចំណតឡានធំលើថ្នល់ទាំងថ្ងៃទាំងយប់ឡានប៉ុណ្ណាណីមើលមិនឃើញបែរជាឃើញតែអ្នកចេះជួយសង្គមបាទនេះជាការលើកឡើងបាទបាទឡានធំចង្រៃបុកខ្ញុំពីមុនបាទស្គាត់ជាអ្នករងគ្រោះផ្ទាល់បាទគាត់ជាអ្នករងគ្រោះបាទព្រះមិត្តដែលជាអ្នករងគ្រោះផ្ទាល់អាចចែកចម្លែកតាមរយៈការចូលរួមដោយសម្លេងផ្ទាល់ក៏បានដូចគ្នាចាក្រុមការងាររបស់យើងមានលេខទូរស័ព្ទពីរខ្សែគឺ092 96 6000និង081 88 10 65តាមានការមានផលប៉ះពាល់អ្វីខ្លះសម្រាប់គាត់ហើយមូលហេតុអីបានទៅជាបែបហ្នឹងណាចាហើយចំណុចមួយទៀតផងដែរចំពោះបញ្ហាឡានក្រុងនេះប្រជាពលរដ្ឋគាត់អាសាលើកឡើងនៅពាក្យចំអកលោកលួយអាញាធរថាឲ្យទៅចូលមកដល់ទីក្រុងគឺចាប់ដើមស្វាគមន៍គ្នាដោយចាប់ដៃឯងការចាប់ដៃហ្នឹងគឺគាត់ឲ្យលុយដោយប្រិមត្តរបស់យើងលើកឡើងចឹងប៉ុន្តែលាក់លៀមលុយហ្នឹងគឺក្តាប់នៅក្នុងដៃហើយទៅពេលគេចាប់ដៃគ្នាគឺលុយហ្នឹងបលេះមកអាញាធរអញ្ចឹងក៏មានប្រជាប្រដ្ឋពេលខ្លះគាត់អត់ពេញចិត្តហើយគាត់បានប្រើពាក្យសម្ដីចំអកលុយទៅកាន់អាញាធរដូចគ្នាបាទមិនមែនថាអាញាយើងដាក់កំហុសទៅលើអាញាធរទាំងស្រុងជួនកាលឡានអ្នកបើកឡានអស់ហ្នឹងគឺឆ្លាតឆ្លាតគាត់បកកែរោផ្លូវទូចទូចណាដែលអត់មានបលិសយាមហ្នឹងគាត់ជិះកាត់ផ្លូវនឹងរាល់ថ្ងៃចា៎បាទហើយបើបានជួបប៉ូលីសមួយរូបពីររូបអញ្ចឹងទៅបើគាត់អាចសោកបានគាត់សោកគាត់ទៅទៀតបាទនេះគឺជាបញ្ហាដែរបើសិនជាមិនរត់បន្តឹងលើចំណុចនេះធ្វើឲ្យស្ថានភាពទីក្រុងយើងនឹងបាត់បង់ហើយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងនៅតែកើតមានបាទហើយជាពិសេសទៅទៀតហ្នឹងគឺការកកស្ទះចរាចរណ៍បើយើងមើលបាទក្រុមហ៊ុនកឡុកស៊ីម៉ង់បាទឡានហ្នឹងបាទនឹងពេលដែលយប់អីគាត់មានកន្លែងខ្លះក្រុមហ៊ុនខ្លះឬក៏អាគារខ្លះដែលទើបសាងសង់ហ្នឹងគាត់ធ្វើពេលយប់ប៉ុន្តែកន្លែងខ្លះយើងចាញ់ពីធ្វើការហ្នឹងគាត់មកធ្វើការដែរបាទចតឡានគាត់ប្រពន្ធណានៃលើផ្លូវថ្នល់លើទ្រូងថ្នល់ហ្នឹងធ្វើការទៅម្ងបូមស៊ីម៉ង់គាត់អស់ពីឡានហ្នឹងចង់1ម៉ោង2ម៉ោងស្ទះនៅហ្នឹងបាទអញ្ចឹងវាធ្វើឲ្យការកកស្ទះហ្នឹងបើសិនជាយើងអត់ចេះយោគយល់អធិស្ឋានគ្នាត្រង់ចំណុចនេះក៏វាជាបញ្ហាដែរបាទយើងមានសិលធម៌ហើយយើងគិតថាបើយើងធ្វើការទៅវាអាចស្ទះគេអញ្ចឹង
ចាំយប់ឬក៏ម៉ោង 8-9 យប់ស្ងាត់មនុស្សយើងមកធ្វើការក៏អត់ជាបញ្ហាអីដែរបាទចាជាក់ស្ដែងក្រុមការងាររបស់យើងក៏ព្យាយាមតាក់ទងទៅកាន់អ្នកណាំពាក្យសាលារាជធានីភ្នំពេញចាគឺលោកមេតមាសភក្តីប៉ុន្តែលោករវល់ប្រជុំហើយក្រុមការងាររបស់យើងក៏មិនអាចទំនាក់ទំនងនៅការបំភ្លឺយ៉ាងណាហើយវិធានការជាបន្តបន្ទាប់ទៅលើបញ្ហានេះយ៉ាងណាដូចគ្នាដូច្នេះក្រុមការងាររបស់យើងក៏អត់ទាន់ដឹងថាតើសាលារាជធានីភ្នំពេញនឹងរៀបចំផែនការឬមួយក៏រៀបចំជាវិធានការយ៉ាងណាចំពោះបញ្ហាដែលកើតឡើងរ៉ាំរ៉ៃមកដល់ពេលបច្ចុប្បន្ននេះតាក់ទងទៅនឹងបញ្ហាឡានធុនធំឬមួយក៏ឡានដឹកដីដឹកស៊ីម៉ងត៍និងកុងតឺន័រចូលក្នុងទីក្រុងភ្នំពេញបណ្ដាលមានបញ្ហាចរាចរណ៍និងគ្រោះថ្នាក់ចរាចរណ៍បាទក៏មានព័ត៌មានមួយលើកឡើងដែរថាសាលារាជធានីគ្រោងលែងឲ្យមានរោងចក្រឬក៏ឃ្លាំងទំនិញក្នុងក្រុងទៀតហើយបាទអានេះគឺព័ត៌មានកាលពីថ្ងៃថ្ងៃនេះឯងបាទថ្ងៃទី22កាលពីព្រឹកមិញម៉ោង10បាទលោកខួងស្រេងបាទអភិបាលរាជធានីភ្នំពេញបាទកាលពីម្សិលមិញបាទដោយទទួលស្គាល់ថាបច្ចុប្បន្នគឺនៅមានរថយន្តធុនធំមួយចំនួនអាចបើកបរចូលក្នុងក្រុងស្ថិតនៅក្នុងម៉ោងហាមឃាត់ដោយដែលយើងបានលើកឡើងនេះបាទថ្មីត្បិតតែមានបំរាមក្តីប៉ុន្តែលោកថាករណីនេះកើតឡើងតិចតួចប៉ុណ្ណោះហើយក្នុងនោះក៏មានរថយន្តធំមួយចំនួនបានបង្ក្រាបជាបន្តបន្ទាប់ដែរបាទលោកបន្តថានៅពេលខាងមុខអាជ្ញាធរអាចនឹងទប់ស្កាត់ឲ្យបាន 100% បាទចំពោះរថយន្តដឹកទំនិញធំធំដែលលួចចូលក្នុងក្រុងក្រោយពីមានការរៀបចំឲ្យមានឃ្លាំងផ្ទុកទំនិញនិងរោងចក្រវាយនភ័ណ្ឌទាំងអស់បដូរទីតាំងពីក្នុងក្រុងទៅតាមបណ្ដោយផ្លូវខ្សែក្រវ៉ាត់ក្រុងទី3វិញបាទនេះជាការលើកឡើងឬក៏ជាការឆ្លើយតបរបស់ខាងសាលារាជធានីភ្នំពេញបាទចា៎ជាការពិតយើងក៏ទទួលបាននៅការឆ្លើយបន្ថែមចា៎ចំពោះលោកឧត្តមសេនីយ៍ឯកសុថេតអគ្គស្នងការរងនគរបាលជាតិនិងស្នងការនគរបាលរាជធានីភ្នំពេញនៅថ្ងៃទី20ខែមករាឆ្នាំ2019នេះបានអំពាវនាវដល់អ្នកបើកបរជាពិសេសគឺតកង់ឡានដែលដឹកទំនិញធុនធំទាំងអស់ឲ្យចូលរួមគោរពច្បាប់ចរាចរណ៍និងគោរពតាមការកំណត់របស់រដ្ឋបាលរាជធានីភ្នំពេញរាល់ម៉ោងដែលអនុញ្ញាតឲ្យបើកចូលក្នុងរាជធានីភ្នំពេញសូមបញ្ជាក់ផងដែរថាទីតាំងភូមិសាស្ត្រមួយចំនួនសាលារាជធានីភ្នំពេញគឺបិទមិនឲ្យរថយន្តធំចូលរហូតដល់ម៉ោង8ឬមួយក៏ម៉ោង9យប់ប៉ុន្តែទីតាំងភូមិសាស្ត្រមួយចំនួនក៏ត្រូវបានបិទជាបណ្ដោះអាសន្នឬមួយក៏ដាក់បំរាមដូចជាម៉ោង6ដល់ម៉ោង9ព្រឹកបន្ទាប់មកគឺគាត់អាចចូលបានរហូតដល់ម៉ោង4ដល់ម៉ោង8យប់9យប់អញ្ចឹងទៅគាត់អាចចូលបានប៉ុន្តែជាក់ស្ដែងយើងឃើញមកដល់ពេលបច្ចុប្បន្នមានផ្លូវដែលប្រជាពលរដ្ឋរបស់យើងគាត់តែងតែធ្វើដំណើរមានផ្លូវហាណូយផ្លូវ371ផ្លូវវែងស្រេងនិងបណ្ដាផ្លូវផ្សេងផ្សេងទៀតយើងឃើញមានរថយន្តធំៗនៅតែធ្វើចរាចរណ៍ដដែលបាទអរគុណយើងសូមទទួលប្រិមិត្តយើងមួយរូបទៀតលោកចាំងលើកឡើងពីបញ្ហារបស់គាត់ដែរគាត់រស់នៅលើបណ្ដោយផ្លូវវែងស្រេងបាទថាតើទីនោះមានការកកស្ទះយ៉ាងណាមកសូមជម្រាបសួរលោកជាបាទបាទជម្រាបសួរបាទលោកជាអាចរៀបរាប់បានទេពីការកកស្ទះឬក៏មានចំនួនរថយន្តធុនធំនឹងប៉ុន្មានដែរដែលចេញចូលលើផ្លូវវែងស្រេងលោកអាចជម្រាបបានទេបាទអត់ទៅអត់ខ្ញុំសុំសំណួរមួយសារទៀតព្រោះអីតាមទូរស័ព្ទខ្ញុំស្ដាប់ដូចជាអត់ទៅលើបងបាទលោកជានៅលើបណ្ដាយផ្លូវវែងស្រេងបច្ចុប្បន្ននេះមានរថយន្តធុនធំចេញចូលច្រើនទេបាទតាមចំណាំមើលគឺតែពេលព្រឹកដែលខ្ញុំ
ចេញពីផ្ទះមកធ្វើការនៅក្នុងអំឡុងម៉ោង7ទៅម៉ោង9ហ្នឹងតាមពិតវាជាម៉ោងហាមឃាត់ទេប៉ុន្តែក្នុងពេលខ្លះហ្នឹងគឺយើងមានឃើញកន្ទុងកង់កាត់កង់កណ្ដាលគាត់ក៏ធ្វើដំណើរនៅលើផ្លូវជាមួយនឹងខាងពេលដែលជាពលរដ្ឋគាត់ចេញមកធ្វើការនៅក្នុងក្រុងដូចគ្នាបាទហើយនៅមួយវិញទៀតចំពោះពេលល្ងាចពេលល្ងាចគឺនៅក្នុងម៉ោងខាងរោងចក្រគាត់ចេញធ្វើការអញ្ចឹងខាងអញ្ចឹងកម្មកកម្មការនេះគាត់ចេញមកគឺច្រើនអញ្ចឹងក៏ជាពេលវេលាម៉ោងហាមឃាត់ដែរប៉ុន្តែខ្ញុំនៅតែមានឃើញរថយន្តធំធំគាត់នៅតែអាចចូលមកក្នុងទីក្រុងបានឬមួយគាត់ធ្វើចរាចរហើយវាបង្កឲ្យមានការកកស្ទះខ្លាំងតែម្ដងអញ្ចឹងនៅក្នុងជាពិសេសនៅក្នុងម៉ោងដូចបើសិនជាតាមការចំណាំរបស់ខ្ញុំម៉ោងនៅក្នុងម៉ោងចន្លោះម៉ោងធម្មតាគឺដូចឧទាហរណ៍ម៉ោងធ្វើការអញ្ចឹងគឺដូចជាមិនសូវមានការកកស្ទះប្រហែលនេះនៅលើផ្លូវវិញព្រៃគឺយើងអាចធ្វើដំណើរបានតាមធម្មតាចា៎ប៉ុន្តែបើសិនជានៅក្នុងម៉ោងនេះជាម៉ោងដែលម៉ោងយើងចេញពីផ្ទះមកធ្វើការម៉ោងចេញពីធ្វើការទៅផ្ទះហ្នឹងគឺមានការកកស្ទះប៉ុន្តែការកកស្ទះហ្នឹងជួនកាលពេលខ្លះគឺដោយសាររថយន្តក្រុងរថយន្តធំធំហ្នឹងគឺគាត់បើកបនៅលើផ្លូវហ្នឹងហើយពេលដែលគាត់បត់តាមការចំណាំរបស់ខ្ញុំពេលដែលគាត់បត់គឺគាត់អត់ដូចរថយន្តយើងទូចទូចទេពេលដែលគាត់បត់ដូចដល់គាត់បត់ឆ្លងផ្លូវអីមួយអញ្ចឹងគឺគាត់ត្រូវយកអេឡង់គេហៅយកអេឡង់បត់នេះអញ្ចឹងណាអញ្ចឹងពេលខ្លះពេលដែលគាត់បត់ហ្នឹងដល់ពេលមានរថយន្តផ្សេងទៀតគាត់ត្រូវដំណើរនៅលើផ្លូវហ្នឹងដែរវាធ្វើឲ្យវាបាត់ផ្លូវគេអញ្ចឹងពេលដែលចាប់ផ្ដើមតែគាត់បត់មួយគឺពេលហ្នឹងហើយគឺចាប់ផ្ដើមស្ទះតែម្ដងបាទចា៎អញ្ចឹងប៉ះពាល់ក្រៅពីបញ្ហាស្ទះចរាចរណ៍តើប្រជាពលរដ្ឋគាត់អាចនឹងជួបបញ្ហាផ្សេងអីទៀតដែរចំពោះការចិញ្ចោលរបស់រថយន្តធំហ្នឹងឲ្យលោកជាចា៎បញ្ហាមួយវិញទៀតជួនកាលពេលខ្លះគឺបញ្ហាគ្រោះថ្នាក់ចរាចរណ៍យើងដឹងហើយដូចជារថយន្តធំធំដូចជាកង់កណ្ដើឬមួយក៏រថយន្តសកោងឲ្យធំធំដែលគាត់ដឹកទំនិញធន់ធ្ងន់ណាគាត់ប្រើចានតប៉ាវប្រាំងខ្យល់សម្រាប់នេះព្រោះបើយើងប្រើប្រាំងធម្មតាដូចជារថយន្តទូទៅទឹកចាប់អត់ជាប់ទេអញ្ចឹងប្រាំងខ្យល់ហ្នឹងគឺវាមានចំនួនខ្យល់ដែលស្តុកទុកនៅក្នុងស្តុករបស់រថយន្តហ្នឹងអញ្ចឹងពេលណាដែលគាត់ចាប់ដូចឧទាហរណ៍ពេលដែលកំពុងតែស្ទះតាមការចំណាំមើលរបស់ខ្ញុំគឺជួនកាលពេលស្ទះហ្នឹងគឺគាត់ចាប់ម្ដងតិចយូរយូរទៅវាធ្វើឲ្យអាខ្យល់ដែលនៅក្នុងស្តុកសម្រាប់ទុកប្រាំងទុកអីរបស់គាត់ហ្នឹងគឺវាអស់ពីនេះជួនកាលវាអាចមានពេលខ្លះវាប៉ះពាល់ទៅដល់ដូចជាចាប់ប្រាំងអត់ស៊ីអីចឹងគាត់មានគ្រោះថ្នាក់ចរាចរណ៍កាត់ឡើងដូចជាឡានប៉ះឡានឡានធំគាត់ទៅប៉ះឡានទូចទូចដែលនៅពីខាងមុខគាត់អីចឹងណាហើយជួនកាលពេលខ្លះមានប៉ះម៉ូតូមានគ្រោះថ្នាក់ធ្ងន់រហូតដល់មានគ្រោះថ្នាក់ដល់តែនិយាយទៅវាពេលខ្លះវាទាក់នឹងគ្រោះថ្នាក់ដល់អាយុជីវិតវារបួសធ្ងន់អីចឹងដែរអញ្ចឹងបាទអរគុណលោកជាបាទដែលចូលរួមនៅក្នុងកម្មវិធីសេវាល្អសង្គមល្អនៅពេលនេះបាទសូមជម្រាបលាលោកបាទបាទអរគុណបាទជំរាបលាលោកជាគូបញ្ជាក់ផងដែរសម្រាប់លោករយៈសន័យឯក
ដែលនេះខ្ញុំបានលើកឡើងអំបញ្ញមិញគាត់បានបញ្ជាក់ដែរថាសម្រាប់រថយន្តឬមួយក៏ប្រភេទរថយន្តដឹកទំនិញធុនធំទាំងអស់មិនត្រូវឲ្យចូលរាជធានីភ្នំពេញគឺមានខណ្ឌចំនួន4ទី1គឺខណ្ឌ7មករាខណ្ឌដូនពេញខណ្ឌទួលគោកនិងខណ្ឌចំការមនហើយដោយឡែកសម្រាប់ខណ្ឌមួយចំនួនទៀតគឺអនុញ្ញាតឲ្យចេញចូលប៉ុន្តែមានការកំណត់ម៉ោងដូចជាតំបន់ជាយក្រុងមានផ្លូវទំនប់កប់ស្រូវផ្លូវជាលេខ5ផ្លូវជាលេខ4ផ្លូវវែងស្រេងនិងផ្លូវ271និង371ហើយគួរបញ្ជាក់ផងដែរសម្រាប់សេចក្តីណែនាំនិងបំរាមរបស់សាលារាជធានីភ្នំពេញគឺតែងតែចិនជាបន្តនៅពេលដែលប្រជាពលរដ្ឋគាត់មានការប្រតិកម្មទៅលើបរិយាកាសសុភមង្គលនិងគ្រោះថ្នាក់ចរាចរណ៍ដែលប៉ះពាល់ទៅដល់ពួកគាត់រស់នៅតាមបណ្ដោយផ្លូវទាំងអស់នោះបាទចំណុចនេះលោកសនជ័យបាទលោកដែលជានាយកប្រតិបត្តិបអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាក៏បានចូលរួមលើកឡើងជាមតិយោបល់និងជាការដំណោះស្រាយមួយចំនួនបាទទៅដល់ស្ថាប័នពាក់ព័ន្ធផងដែរអញ្ចឹងអញ្ជើញស្ដាប់ប្រសាទលោកសនជ័យដូចតទៅបាទវាក្រាន់តែជាវិធានការរដ្ឋបាលតែលក្ខណៈធរិយាគំពីចេញទៅនោះវាមិនស្គាល់មានការពិនិត្យមើលឬក៏ការដាក់បញ្ចូលបំរាមដែលជាលក្ខណៈពិសេសនៅក្នុងច្បាប់ព្រៃទីចរាចរណ៍ផ្លូវគោកឲ្យបានគ្រប់ជ្រុងជ្រោយនោះទេដូច្នេះហើយបានជាសាលារាជធានីពេញឬក៏អាជ្ញាធរមួយចំនួននេះចូលបទបញ្ជារដ្ឋបាលធ្វើជាច្បាប់ដើម្បីដោះស្រាយបញ្ហាបន្ទាន់មួយចំនួនដូចជាការវិវត្តថ្មីនៃស្ថានភាពរបស់ទីកន្លែងឬក៏របស់អាយ៉ាផោអត់តែមកចេញរដ្ឋបាលណាមួយអញ្ចឹងនៅពេលដែលមានការបំពេញដោយអ្នកប្រើប្រាស់រយន្តធំធួនហ្នឹងទៅលើបំរាមតែអាយ៉ាផោទៅហ្នឹងគឺថាមូលដ្ឋានច្បាប់ថាត្រូវស្ថាបិន័យពួកគេក្នុងកម្រិតណាយើងដូចជាមិនទាន់ធ្វើនៅក្នុងសិទ្ធិច្បាប់ដូច្នេះហើយយើងចង់ឲ្យមានការគិតគូរនៅក្នុងការដាក់បញ្ចូលទៅលើបញ្ហាប្រឈមថ្មីថ្មីនៃសារាចរាចរណ៍ហ្នឹងទៅក្នុងច្បាប់ដើម្បីបានជាមូលដ្ឋានមួយដ៏រឹងមាំហើយការអនុវត្តច្បាប់អាចនឹងមានប្រសិទ្ធដែរណាគេថាការអនុវត្តមានច្បាប់ជាមូលដ្ឋានណាដូចជាការពាក់មួកសុវត្ថិភាពទៅបើកបរយានយន្តហ្នឹងគឺជាសេចក្ដីនៅក្នុងច្បាប់តែម្ដងបាទអញ្ចឹងហើយបានជាយើងយល់ថាគ្រាន់តែបទបញ្ជារដ្ឋបាលទំនងជាគុំអាចនាំមកនៅគឺសត្វពីប្រមាណទេហើយជាមួយគ្នានេះដែរក្រុមដឹកជញ្ជូនដែលមានរថយន្តជួនកុងតឺន័រឬរថយន្តប្រឡប់ពីម៉ៅនោះគឺយកមូលហេតុឬក៏មូលដ្ឋានមកគេដែរក្នុងការធ្វើពីកម្មហើយម្យ៉ាងមួយទៀតរឿងប៉ុណ្ណេះមិនអាចដោះស្រាយបានផលិតផលជាក្រុមជំនួនទេតែថាអីដែលថាតែរឿងចរាចរណ៍នេះវាត្រូវតែពិនិត្យមើលទៅលើរឿងទីឬទី1អាចមនុស្សដាក់បើកបរនឹងគ្រប់ច្បាប់ដែរទេហើយសមាជិកប៉ូលីសមានគ្រប់គ្រាន់នៅតាមច្រកលហកនៅតាមផ្លូវសុខឬក៏ផ្លូវសំខាន់មួយចំនួននោះហើយឬនៅហើយទី2អាចអ្នកបើកបរនឹងពិតជាបានគ្រប់ច្បាប់ត្រឹមត្រូវដែរទេដូចជាការកំណត់ពលឿននៅក្នុងទីក្រុងយើងឃើញថារថយន្តប្រភេទសំខាន់នោះដូចជារថយន្តប្រឡប់ពីម៉ៅរថយន្តតូទិនរថយន្តសម្ដៅឯធំៗនេះ
ពួកគេបើកបរដូចជាមិនមានការគោរពដល់សិទ្ធិឬក៏អាយុជីវិតរបស់អ្នកធ្វើដំណើរនៅតាមដងផ្លូវនឹងប្រហែលទេហើយអ្វីដែលយើងសង្ស័យថាពួកគេជាអ្នករស់ទីជាមួយក្រុមហ៊ុនដែលចិត្តចំនួនជើងដែលចិត្តប្រាក់ខែទេយើងសង្ស័យអញ្ចឹងអញ្ចឹងអាការៈបើកបរគេថាបើកបរបានលឿនកាលណាស្បានចំនួនជើងដែលគេបើកបរហ្នឹងបានស្បានគេក៏បានលុយច្រើនដែរប៉ុន្តែកុំលេចថាពេលដែលគេកាន់មនុស្សស្លាប់វិញអាចនឹងមានចំនួនកើនឡើងដែរណាអញ្ចឹងអាសិទ្ធិភាពអស់នេះវាគួរតែមានការសិក្សាឲ្យបានពីជម្រៅហើយនឹងធ្វើការដោះស្រាយបញ្ហាតាមមនុស្សហើយនឹងការយឺនយឺនលើដែរហើយនឹងវាក្រាន់តែជាវិធានការបាននេះជាការលើកឡើងរបស់លោកសនជ័យដែលជានាយកប្រតិបត្តិរបស់អង្គការសុខភាពភាពកណ្ដីភាពសង្គមកម្ពុជាបាទលោកលើកឡើងថាវាជាវិធានការរដ្ឋបាលអញ្ចឹងគឺមិនសូវមានប្រសិទ្ធភាពទេដែលឡែកលោកថាត្រូវតែសិក្សាឲ្យបានស៊ីជម្រៅទាំងកត្តាអ្នកបើកបររថយន្តហើយនឹងកត្តាក្រុមហ៊ុនដែលធ្វើការទៅលើរឿងនេះបាទចាជាការបတ်កម្មវិធីសេវាល្អសង្គមល្អក៏មកដល់នាទីនឹងបញ្ចប់សម្រាប់លោកអ្នកដែលមានជាករណីឬមួយក៏បញ្ហាលោកអ្នកអាចតាក់ទងមកកាន់ក្រុមការងាររបស់យើងផ្ដល់ជាព័ត៌មានចាលេខទូរស័ព្ទរបស់ក្រុមការងារគឺអាចតាក់ទងមកបានមាន3ខ្សែ060403999 060417777និង060401999បាទយ៉ាងណាមិញយើងនឹងតាមដានករណីនេះនៅសប្ដាហ៍ក្រោយៗទៀតដោយយើងនឹងតាមដានមើលថាតាមរយៈការផ្ដាច់ចិត្តរបស់លោកឃួងស្រេងដែលជាអភិបាលរាជធានីបានលើកឡើងថាលោកនឹងលុបបំបាត់ឲ្យបាន 100% ចំពោះរថយន្តចូលក្រុងដោយផ្លាស់ប្ដូរឃ្លាំងស្តុកទំនិញដែលឬក៏រោងចក្រមួយចំនួនហ្នឹងដែលនៅក្នុងរាជធានីភ្នំពេញទៅតាមបណ្ដោយផ្លូវខ្សែក្រវ៉ាត់ក្រុងទី3វិញដើម្បីបញ្ជៀសនឹងការកកស្ទះចរាចរណ៍នៅក្នុងរាជធានីភ្នំពេញបាទកម្មវិធីសេវាល្អសង្គមល្អសូមអរគុណលោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ពេលនេះហើយកម្មវិធីនេះនឹងវិលមកជួបលោកអ្នកនៅសប្តាហ៍ក្រោយជាបន្តគណៈនេះយើងខ្ញុំទាំងពីរអ្នកនិងក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលា